ហើយគុំទៀតអញ្ចឹងអត់តន់សឹងទៀតអ្នកនៅយុបជ្រៅវាជ្រើនតែតលោកដូចហើយលោកតនេជ្រើនអ្នកស្រុកគេធ្វើការអស់កម្លាំងមែនលោកយើងអត់កិច្ចការណាតែលោកយើងវាមិនស្អកអស់កម្លាំងដូចគេតែដែរបានយូរខ្ញុំកណ្ណាមិនបានឡាយទៀងទាត់ដាក់ម៉ោងដាក់ពេលហើយដូចមុនទេពីមុនតនេចេះតែឡាយញឹកឡាយមួយថ្ងៃពីរវីដេអូក៏មានអាក្រោយមករៀនផងអីផងទៅហើយចិត្តរៀងសបោជាងមុនតិចដោយសារហើយវាមានមូលហេតុដែរពាក់ព័ន្ធរឿងមានពេលខ្លះតល់ច្រកអត់ដឹងនិយាយពីអីវាមិនមែនអត់ធွာនិយាយទេធွာតាមកពីធွာតាមរៀនសូត្រតាមទស្សនៈមិនខ្វះទេយកទៅណាមអស់និយាយមួយថ្ងៃ 3-4 ម៉ោងខ្ញុំចេះអស់ដែរប៉ុន្តែមានពេលខ្លះទៅស្រុកយើងដូចបិលកបឡណារឿងខ្លះទោះបីយើងដឹងថាមានបញ្ហាហើយក៏មិនដឹងដោះស្រាយធ្វើម៉េចលោកចាស់ប្រជាណាមើលរឿងស្រាមួយនិយាយញោមស្ដាប់ហ្នឹងណាអ្នកនៅស្រុកក្រៅវាជាពេលនឹងថ្ងៃតែឯងសួរនោះបានខ្ញុំកណ្ណាមានប្រធានបទតូចមួយនិយាយចំពោះស្រុកយើងលោកចាស់រឿងខ្លះទោះបីយើងដឹងថាខុសដឹងថាខុសហើយដឹងពីវិធីដោះស្រាយទៀតហ្នឹងមិនអត់ទេដឹងថាខុសទាំងអស់គ្នាហើយដឹងដំណោះស្រាយទៀតថាត្រូវដោះស្រាយមិនប៉ុន្តែជាក់ស្ដែងបញ្ហាធ្វើអត់កើតធ្វើរួចវិញហើយសម្បូររឿងអញ្ចឹងមិនថាផ្នែកអីក៏ដោយលោកចាំមើលទៅស្រាមួយទៅខ្ញុំកណាឃើញលោកចាអង្គខ្លះលោកខំបង្កើតเพจបង្កើតក្រុមបង្កើតកម្មវិធីសប្បុរសធម៌បង្កើតកម្មវិធីអប់រំកុមារអូយទេសនាប៉ោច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 និយាយរឿងកុំឲ្យផឹកស្រាកុំឲ្យរត់ចោលសាលាកុំឲ្យញៀននឹងហ្គេមញៀននឹងល្បែងមេងៗណាកណាចេះតែអាណិតលោកអាណិតយ៉ាងម៉េចអាណិតត្រង់ថាកូនចាប់កូនព្រៀបនេះចេះតែនាំគ្នាប្រឹងត្រៃទៅបានខ្លះអីចឹងប៉ុន្តែពេលអ្នកមានអំណាចក្នុងដៃតែអាចដោះស្រាយរឿងនឹងបានត្រឡប់ទៅជាអត់មានការលវលពីរឿងនឹងវិញដល់ពេលចឹងទៅចេះតែអស់កម្លាំងដែរតែបើទៅរឿងស្រាស្រុកយើងដោះស្រាយចេញទេទៀតហើយដល់ខ្ញុំណាថាចឹងលើចាណាមើលទៅមានឧបសគ្គ4ចំពោះរឿងស្រាស្រុកយើងហើយ4នឹងងាយយកចេញទេទី1សេដ្ឋកិច្ចគ្រួសារអ្នកដែលផ្សារភ្ជាប់ខ្លួនជាមួយនឹងសេដ្ឋកិច្ចស្រាហ្នឹងវាច្រើនទេណាអាចនិយាយបានថាបើឈប់ផឹកស្រាហ្នឹងអ្នកខ្លះអត់បាយស៊ីមកអ្នកលក់ឆ្នាំបាយរបស់គាត់ហ្នឹង 90% ជាប់តែអាជីវកម្មស្រាហ្នឹងចំណូលប្រចាំថ្ងៃភ្នំពេញនឹងបណ្ដាខេត្តដែលមានការវិវត្តចំណូលប្រចាំថ្ងៃចំណូលប្រចាំខែបូកសរុបចូលគ្នាបានទៅជាចំណូលរបស់រដ្ឋចំណូលសេដ្ឋកិច្ចលេងស្រាហ្នឹងវាយលុកសង្កត់កដាលហ្នឹងលោកចាស់ដឹងហ៎គ្រាន់តែមួយរយៈមុនរដ្ឋចាប់ផ្ដើមធ្វើចំណាត់ការទប់ស្កាត់កុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ណាគេពេលហ្នឹងគេមិនបិទផ្លូវបិទអីត្រួតពិនិត្យគ្រឿងស្វឹងត្រួតពិនិត្យទឹកនោមទឹកអីនោះគ្រាន់តែមួយរយៈហ្នឹងអ្នកលក់ស្រាដាច់លោរទាំពាក់កដាលស្រុកលួយបានព្រោះហេតុអី
ពូដបងដៃវាស្ដើមពេញពីការផ្សារជាប់ខ្លួនជាមួយស្រាតិចម្ដងតិចម្ដងយូរយូរទៅវាទៅជាអាជីវកម្មស្រានោះធំពេកដល់ពេលចង់កឆក់ទាញមកវិញដូចបោចពវៀនប៉តាំងអ្នកស្រុកអញ្ចឹងមិនចាយល់ទៅនឹងស្រុកយើងមានន័យថាផ្សារជាប់ខ្លួនជាមួយអាជីវកម្មស្រាហ្នឹងច្រើនពេកច្រើនគ្រួសារច្រើនតកូលរហូតដល់ថាចង់មិនចង់តាហ៊ានដកវាចេញភ្លាមឬបន្ទាន់រកអីទៀតបាននេះវាទៅយ៉ាងហ្មងពូសេតកិច្ចខាងនោះវាធំរត់យើងសក់ថ្ងៃចំណូលខាងស្រាអញ្ចឹងណាឃើញទេដល់ពេលអញ្ចឹងដោះណាចេញព្រោះទី1ហ្នឹងបាក់ដោះទី1ណាខ្ញុំកណារអាត្មាកំពុងនិយាយពីរឿងឧបសគ្គ4យ៉ាងនៅក្នុងស្រុកយើងហ្នឹងពាក់ព័ន្ធរឿងស្រាដោះស្រាយចេញទេហើយចេះតែដិតលោកម្ចាស់ម្អងម្អងដែលខំបកកើតភេទទេសនាឯណាក្វេងក្វេងកុំអោយពលរឿងស្រាអីសិល5សិលអីកណាចេះតែដិតលោកអណិតត្រង់ថាដូចនំភ្លាកាន់កត្រៃដែលកាត់ចំស្លឹកឈើអញ្ចឹងហើយចំណែកគល់វិញឲ្យស្មុកវិញហ្នឹងហើយចំណែកគល់វិញហើយនឹងដើមវិញគេមពោកចំណែកយើងនេះខំលោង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 ដូចមនុស្សម្នាក់កាន់កត្រៃទៅកាត់ស្លឹកហ្នឹងឆិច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 ចំចំទៅធ្វើអីកើតដល់ពេលយើងចេះអណិតលោកដល់ខំក្បាលមីក្រូអ្នកស្រុកជេរផងឲ្យផងពូអ្នកផឹកណាណាណាមានហេតុមានផលក៏ជេរយល់ពិចារណាទៅឯណាមានហេតុនឹងផលវាជេរទៀតវាជេរហើយវារោគហើយចំណុចខ្សោយរបស់យើងយកមកនិយាយអញ្ចឹងណាឧទាហរណ៍តិចសឹកទៅវិញផឹកស្រាអីចឹងបើអ្នកស្រុកប្រគេនបាយមកអីឆានមកទេនោះអីចឹងទៅណាគេមានហេតុមានផលសំគួរទៅក៏ទោះបីតែជាអ្នកផឹកក៏នៅដឹងគោលម្ងងក្នុងការបង្ហាញពីកំហុសស្រាថាវាធំមកស្រុកយើងកណាដល់លោកយ៉ាងថាទៀតកណាលើកឧបសគ្គទី1ណាមិនមែនលើកឲ្យលោកចៅអស់សង្ឃឹមទេបើលើកដឹងទេទី1សេដ្ឋកិច្ចស្រាយើងយកខ្លួនទៅភ្ជាប់ធំណាស់តាហ៊ានដកវាភ្លាមដូចបោយពវៀនអ្នកស្រុកចឹងណាណាប្រងមួយហ្នឹងតឹងហ្មងមួយដល់អានិយាយទៅដោះស្រាយបានដឹងហ្នឹងដល់ដឹងហ្នឹងណាថាវាធំត្រង់នឹងមួយដល់ពេលទី2ណែវាមានលោកអ្នកធំយើងយល់ថាភាសាហ្នឹងលោកអ្នកធំកូនអ្នកធំកូនអ្នកមានអំណាចហ្នឹងទៅរកស៊ីក្នុងស្រាហ្នឹងទៅទៀតវាចឹងរៃអីអញ្ចឹងទៀតណាបើរកអីផ្សេងអីផ្សេងមិនទៅអីដល់ពេលខាងនងរកស៊ីខាងស្រាទៅដោះស្រាយមិនពួកយើងដឹងហើយទម្លាប់ដោះស្រាយកិច្ចការក្នុងស្រុកយើងនីតិរដ្ឋអីក៏ពិតមែនហើយក្នុងសភៅណាប៉ុន្តែការដោះស្រាយអច្ចស្ដាយហ្នឹងដោះស្រាយបែបលក្ខណៈគ្រួសារទេដល់ពេលគ្រួសារទៅរកស៊ីខាងស្រាហើយដោះស្រាយមិនចេញគ្រួសារយើងគ្រួសារធំរបៀបដោះស្រាយបញ្ហាមិនមែនដោះស្រាយតាមគោលការណ៍ច្បាប់ទេតាមបោកតាមដកនេះលក្ខណៈថាដោះស្រាយបែបលក្ខណៈគ្រួសារលើកដាក់ទៀតហើយស្រាប់តែអ្នកដែលជាសមាជិកគ្រួសាររៀមច្បងនោះទៅរកស៊ីពាក់ព័ន្ធមួយស្រាដោះស្រាយមិនចេញអ្នកធំអ្នកធំរកស៊ីមួយស្រាអាតូចរកស៊ីស្រាយើងគ្រាន់ដោះស្រាយបានជាពេលអាធំរកស៊ីស្រាដោះស្រាយថាម៉េចអញ្ចឹងឡៃនឹងលោកចាស់ខំទេសនាទៅទេតងប់ទៀតកណាខ្ជិលទេរើសតាអញ្ចឹងដែរតែទេស្អីទេទេរឿងជំនឿជាយាយជេរបចោព្រះគាត់មកហាបបផ្លិតមួយនោះទៅណាបាត់ហើយអ្នកជេរកណាមកកណោអាយតែកណាថានោះបោកប្រាស់ណាកណានៅតែថាអញ្ចឹងអាណាកោលទូចថាទេអាយនៅថាយាយជេរអាបើនិយាយមួយយុវជនណាកុំរត់ចោលសាលាកុំទៅញៀននៅហ្គេមកុំទៅគិតម៉ោងរៀនកុំទ
ៅស្អីទៅស្អីកុំកើតអ្នកលេងកុំកើតកូនអីចាងពីកាប់ដាវស្អីស្អីណាកុំផឹកស្រាទៅធ្វើអីឈ្នះបើយើងមិនកាប់គោលផងនោះលោកចាស់ខំទេទៅខំចេញអប់រំទៅគ្នាបានអីទេខ្ញុំកណានចេះនោះមិនបំបាក់ទឹកចិត្តទេប៉ុន្តែនិយាយឲ្យឃើញស្រុកយើងឧបសគ្គទី2អ្នកធំយកខ្លួនទៅភ្ជាប់ជាមួយនឹងស្រានឹងទីរោគស៊ីដល់ពេលយើងត្រោះស្រាយមកតែមើលអ្នកឯងទេសនាទៅដល់ពេលលោកធំរោគស៊ីជាប់ខ្លួនមួយស្រាដល់ស្រាយមកឧបសគ្គទី2ឧបសគ្គទី3បងចាស់ឧបសគ្គទី3ពីដើមយើងផឹកស្រាតិចតួចវាមិនមែនថាពិភពលោកគេមិនផឹកទេវាផឹកទាំងអស់គ្នានោះអាប្រទេសផលិតស្រាយើងគួរផឹកដែរឥឡូវយើងនិយាយក្នុងតំបន់អាស៊ានយើងចុះអាស៊ានយើងណាថៃក៏ផឹកយួននោះក៏ណាស់ដែរឡាវប្រកែផឹកទៀតឡាវនឹងលេខ1លេខ2ប៉ណ្ណាក៏ចេញយើងស្រីស្រីឡាវក្មេងដល់3ដល់4ផឹកស្រាតបែវិញខ្ញុំចំណុចស្រាផ្ដាំអាឡាវឥឡូវលេខ1ឆ្លាក់មកយើងម្ដងយើងឈ្នះឡាវទៅរូចាមែនពីដើមគេណាគេឈ្នះឡាវទេឡាវឬផឹកនោះតាំងពីក្មេងលោកចាស់ទៅទល់ដែរណាស្រីស្រីឡាវដល់3ដល់4ផឹកតាំងពីស្រាឆ្នាំទម្លាប់ជំនឿជាតិនឹងផឹកនោះយ៉ាងមកក្រណាដល់ពេលឥឡូវលេខ1មកលើយើងម្ដងយើងខ្លាំងដែរដូចថាហ្វីលីពីនក៏ផឹកឥណ្ឌូនេស៊ីផឹកតិចបំផុតដោយសារប្រទេសមានច្បាប់អ៊ីស្លាមមិនអោយផឹកស្រាម៉ាឡេក៏ផឹកថៃក៏ផឹកយួនក៏ផឹកភូមាក៏ផឹកវាមិនមែនថាយើងនឹងមិនផឹកទេយើងក៏ផឹកទៅប៉ុន្តែដបងដៃយើងនឹងមកប្រមាណនេះតិចតិចដូចតែគេដល់ពេលយូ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 បដែបដោយបដែបដោយមកដល់ពេលឥឡូវហ្នឹងផ្លោពវៀនបតាំងមួយមួយកើតទៅជាទម្លាប់ហើយបតអណ្ដងដូចមនុស្សញៀនកាហ្វេអត់កាហ្វេអញ្ចឹងរបៀបចង់អ៊ូអ៊ូពូណាអ៊ូពូអ៊ំអ៊ំនៃយើងទាំងឡាយនោះមកដល់ពេលឥឡូវអ៊ូរបស់គាត់ឲ្យបដាច់ក្នុងវេទនាណាវាកើតទៅជាទម្លាប់ហើយត្រូវតែគ្រប់ត្រូលមកណានាទៅនិយាយខ្ទាស់រឿងស្រាដល់រត់លំវាទៅចិញ្ចឹមហើយនោះវាទៅជាលក្ខណៈអញអត់លេចបានហើយណាវាទៅចិញ្ចឹមហើយគេហៅថាវាកើតទ្រលប់ហ្នឹងកាលណាມັນប្រើពាក្យថាញៀននេះវាក្រក់ស្រាប់វាកើតទ្រលប់អត់លែងបានទេនំដល់ពេលអ្នកស្រុកយើងភ័យច្រើនទៅចិញ្ចឹមអស់ហ្នឹងលោកចាស់ទៅនិយាយពីរឿងស្រាមើលពីមុននិយាយរឿងស្រាមិនទាន់អីណាឥឡូវទៅឌីលរឿងស្រាមើលបើមកគេឌីលប្រកែកវិញលើលោកទេសនារឿងស្រាស្អីពោះហេតុអីអូអ្នកស្រុកយើងវាចូលទៅជាទ្រលប់បាត់ហើយអត់លែងបានហើយដែលនិយាយនោះមិនទាំងអស់ទេនិយាយថាអ្នកផឹកទេទៅជាចំហ្នឹងឧបសគ្គទី2ឧបសគ្គទី3ណាបញ្ញាសាថ្មីហ្នឹងឧបសគ្គទី1សេដ្ឋកិច្ចខាងស្រាយើងទាំងរដ្ឋទាំងបុគ្គលឯកជនហ៊ានទៅកាត់បន្ថយឬលុបស្រាចោលដោយបោចពវៀនបតាំងយ៉ាងណាប្រោមតឹងទេមើលតាមឃ្លាំងនៅភ្នំពេញមើលផ្ទះអ្នកលក់ដូរមួយមួយណោអត់ត្រាដកអនុងចេញដូចដក20%ឬ30%នៅមុខរបរគាត់ណាប្រោមឧបសគ្គទី2នេះលោកធំនេះទៅរកស៊ីផ្សារជាប់ខ្លួនជាមួយសារនោះទៀតនេះបើយើងដោះហ្មងពូត្រុកយើងដោះស្រាយលក្ខណៈគ្រួសារដោះស្រាយលក្ខណៈតាមតែអាចទៅរួចណាបានខ្លះបានខ្លះហើយស្រាប់តែយកខ្លួនទៅភ្ជាប់ជាមួយស្រាទៀតដោះស្រាយហ្មងលោកខំទេទៅបើហិនតែក្បាលមីក្រូនឹងទៅអប់រំទៅណាដល់ពេលទី3អ្នកស្រុកយើងចូលលក្ខណៈញៀនហើយមាននិយាយលេងនេះទៀត
ពីដើមនិយាយរឿងស្រាគាត់នៅលម្អលម្ងនៅកដាលកដាលមួយយើងឯងឥឡូវហ៊ាននិយាយរឿងស្រាមកនិយាយរឿងធ្ងន់ទៅចេះប្រើពាក្យទៀតរឿងស្ដីបន្ទោសប៉ុណ្ណេះចាំមើលគាត់ស្អប់វត្តស្អប់អារាមគុំលោកទៀតចូលដល់នឹងហើយឧបសគ្គទី3ធំឯងធំមួយអ្នកត្រកនឹងទៀតដល់ពេលឧបសគ្គទី4ចង់តែហ៊ាននិយាយមានជន់មកពួកមកក្រុមនឹងត្រូវការផ្លាញ់ស្រុកយើងហើយវិធីផ្លាញ់គេផ្លាញ់ខួរមនុស្សឲ្យមនុស្សវិញងាប់កោសិកាដបងដៃឲ្យវិញងាប់កោសិកាផ្នែកកាយសិនពួកធម្មជាតិកាយពាក់ព័ន្ធចិត្តកណាកោសិកាផ្នែកកាយវិញងាប់ហើយកោសិកាផ្នែកខួរក៏វិញងាប់ដែរហើយតែសតិស្មារតីងាប់ហើយមិនបាច់ទៅយើងដល់កតិតស៊ូអីកែប្រែបដូរបដាច់អីទេព្រោះផេះទៅទាំងអស់យ៉ាងហ្មងដូច្នេះវិធីផ្លាញ់ខ្មែរផ្លាញ់តាមរយៈស្រានឹងដែរគឺការធ្វើដោយចេតនាចោះចំពោះយ៉ាងហ្មងនេះឧបសគ្គធំអានឹងទៀតវាមកអញ្ចឹងទៀតហើយបំផ្លាញតាមជំនឿនោះមកជ្រុងអាបំផ្លាញតាមឲ្យបរិយ័តឲ្យធ្វើនយោបាយឆេះឆួលដឹងតែពីស្អប់ដឹងតែពីធ្វើមិនយល់ការអីនោះមកឆួលទៅនោះអាបំផ្លាញតាមរយៈរឿងស្រានោះមកប៉ែទៀតនៅផ្សេងផ្សេងទៀតរាប់ផ្នែកនៅក្នុងនោះមានស្រាមួយផងដូច្នេះមិនងាយវាស្រានោះទីស្រុកយើងទេហើយដែលចង្រៃបំផុតអាទី3នោះមកនៅស្រុកយើងគាត់គ្រប់ត្របាត់ហើយនោះកើតត្រឡប់ហើយនោះធ្វើមិនឧបសគ្គ4នឹងចាក់ដោះស្រាយចេញទេទាំងដែលយើងដឹងសោះហ្នឹងណាទាំងដែលយើងដឹងសោះតែដោះស្រាយចេញទេអកណាឧទោលេងលេងនិយាយពីរឿងក្មេងកិច្ចសាលានិយាយរឿងខេតរបស់កណាទេខេតព្រៃវែងថ្ងៃមុនឃើញអញ្ញាធោនគរបាលនាំគ្នាចុះបង្ក្រាបក្មេងតែកិច្ចម៉ោងរៀនណាមិនហាមគាត់ទេរឿងការបង្ក្រាបហ្នឹងគាត់ចេះតែនឹកចេះនឹកឆ្ងល់ថាដូចនាំគ្នាកាន់កត្រៃទៅកាត់ចុងលុតឈើហ្នឹងហើយចំណែកគល់ឈើវិញនោះនិយាយពីពំពោកសាច់ជីហើយទៅអង្គុយកាត់ស្លឹកកាត់ឈ្នេះទេតើកណាចង់និយាយពីអីលោកចាស់ចាក់កាត់ហេតុផលមួយខ្ញុំគ្រូនេះកាត់ហេតុផលក្មេងដំណើងវាមានកតាពីរនិយាយដូចលេងសើចចុះទី1មកពីវាមានគ្រឿងឲ្យដំណើងក្មេងដែលវាដំណើងមកពីមានគ្រឿងនាំឲ្យវាដំណើងទី2មកពីវាមានឱកាសដំណើងឥឡូវបើកាត់ចោលនៅគ្រឿងវាដំណើងហើយធ្វើឲ្យវារវល់មិនឲ្យមានពេលដំណើងតើវាដំណើងមិនកើតអ្នកណាសូមលើកឧទាហរណ៍ដូចជាជីវិតនិស្សិតចុះដែលគាត់រវល់នឹងការរៀនណាចេញតែបរៀនមកធ្វើមេរៀនដេកអស់កម្លាំងខ្សល់ពេលទៅធ្វើកិច្ចការក្រៅណាជួលឈ្នួលគេនេះនោះដើម្បីយកលុយបង់ថ្លៃសាលាផងអីផងនិស្សិតសោកស្ដាយណារោគតពេលស៊ីបាយសាំងតន់នឹងទៅមានពេលណាទៅនឹងគឺអត់មានឱកាសទៅនឹងជីវិតវារវល់ដូចកិច្ចការរហូតចឹងរវល់ដោយម្រេចចឹងរហូតតើទៅមានពេលណាទៅនឹងមួយទៀតបើមានពេលទំនើងក៏មិនដឹងបើមានពេលទំនេរដើម្បីទំនើងណាក៏មិនដឹងស្អីជាហេតុនាំឲ្យទំនើងឧទាហរណ៍ណាតូបហ្គេមលែងមានហើយស្រាក៏លែងលក់ឲ្យផឹកហើយក្មេងជីប៉ាជីពួកលែងមានហើយឆ្នាំយានក៏លែងមានហើយតើសុកសុកក្មេងម្នាក់ដែលគ្មានគ្នាក្មេងម្នាក់ដែលគ្មានគ្រឿងពលយ៉ាងក៏សុកសុកពីកណើតវាសុកសុកចង់ទៅនឹងយ៉ាងម៉េចហើយដល់ថ្ងៃចេញទៅនឹងយ៉ាងក្រោយហើយអត់ទេវាអត់មានគ្រឿងឲ្យទៅនឹងថាវាទៅនឹងមិនខាតអញ្ចឹងគាត់មើលបើយើងចង់មិនឲ្យក្មេងទៅនឹងស្រុកយើងលុបមូលហេតុទៅលុបស្រាទៅជាពិសេសឆ្នាំយានពុំកណើតនៅកចំម្ដាយមាននេះប្រវត្តិតែ4 5ឆ្នាំក្រោយឥឡូវលើហើយក្មេងជក់ឆ្នាំឡើងដល់សាលាតាំងពីខ្ញុំកណាពីទូចមករៀន4ដល់20ឆ្នាំម្ដាយមានប្រវត្តិលើក្មេងម្ដុំនឹងចេះជក់ឆ្នាំឥឡូវឆ្នាំញៀនលេងដល់ភូមិឯងបែរហើយ
ដែលមានសោះពីដើមឥឡូវទៅលេងស្រុកពួកកណាមានស្ពានកណាដើរឆ្លងកាត់ស្ពាននឹងមកលេងផ្ទះញោមណាយកឡើងទៅលេងផ្ទះញោមញោមបកើតគឺឃើញក្មេងៗវាឈប់ហើយប្រៃវាឈរឆ្ងល់វិញគឺសួរគ្រូសាពួកនោះមិនវិញចាស់ចាស់គាត់ប្រាប់ក្មេងជក់ឆ្នាំលេងជក់ឆ្នាំនៅមុខភូមិយ៉ាងហ្នឹងលេងលេងដល់ហ្នឹងឡើងរីពេញស្រុកពេញខេត្តហើយបើឆ្នាំនោះឆ្នាំយើនោះធ្វើអីកើតផងហើយទៅឲ្យក្មេងឈប់ដំណើរប្រើវិធានការដេញចុះក្រាបវាមិនអាក្រក់ទេអាវិធានការมันបានអីវាដាក់អោមើលតិចតិចហ្នឹងទៅមឈុលមឈុលអញ្ចឹងប៉ុន្តែឲ្យក្មេងៗណាឈប់ដំណើរបើឧបករណ៍នាំវាទៅដំណើរឆ្នាំយើក៏មានអាស្ថានទីសម្រាប់ឲ្យវាជ្រកពួនលេងហ្គេមទៅជក់ឆ្នាំក៏មានមានអាតូបសហការទៀតមានអាតូបដែលគេបើកប្រើវាលេងហ្គេមសម្រាប់ជួយលុកលាក់ជួយលាក់វាជួយលុកឆ្នាំវាជួយវាជក់មានទៀតមិនទៅលុបអនុងផងទៅលុបក្មេងបើទៅចង់លុបលុបអាពួកនោះទៅអាពួកបើកតូបនេះក៏ដៅឲ្យវាលុបមន្ត្រីភូមិឃុំដល់ខ្ចោលអីមែនអាណាគេបើកតូបលុបបើកតូបឲ្យលេងហ្គេមលោះដល់មិនដឹងមិនគិតមើលស្រាគ្រប់កន្លែងណានិយាយរឿងស្រានឹងវាច្រេញស្រានឹងដល់ស្រាយមិនទេដល់ពេលអាតូបបម្រើហ្គេមបម្រើល្បែងនោះក៏មានអាប្រព័ន្ធឃោសនាមានតែរឿងក្មេងៗដែលវាធ្វើឡើងតែរឿងអាភិសរឿងផាត់ស៊ីនោះក៏មានពេញសង្គមហ៎ដល់ពេលឆ្នាំញៀនហួរធំផុតក៏មានដល់ពេលវិធានការសិក្សារបស់ម៉ែឪរវល់រកស៊ីគាត់រវល់រកស៊ីគាត់បានមើលកូនមានណាដល់ពេលគ្រូវិញខ្លះអត់មានភាពជាគ្រូទេដល់តែម៉ោងបរិញ្ញាបត្រចេញពីនំទៅណាទៅទៅដល់ពេលអញ្ចឹងវាបង្កើតបានទៅជាមូលហេតុ2ទី1មកពីមានគ្រឿងឲ្យដំណើរទី2មកពីមានពេលដំណើរនោះចាប់បើយើងអត់មានពេលដំណើរផងយើងធ្វើដំណើរមិនរៀនចេញពីរៀនធ្វើការបាយទឹកបាយទឹកងឹតទៀតដល់ម៉ោងដេកងឹតទៅរៀនទៀតរកពេលជួអាចចាំគ្រប់ផងទៅមានពេលដំណើរដែរបើក្មេងម្នាក់ត្រូវម៉ែឪទាំងគ្រូទាំងអាណាព្យាបាលរឹតបន្តឹងដោយកតិការរៀនសូត្រតាមមើលតាមពីនិតអញ្ចឹងវាមានពេលណាទៅដើមមួយទៀតទោះបីថាវានៅសល់ពេលក៏ដោយតែឧបករណ៍ដែលនាំវាទៅដើមក៏អត់មានគ្នាវាក៏អត់មានកន្លែងស្រាក៏អត់មានកន្លែងជួយលាក់ឲ្យវារំបាជក់ឆ្នាំក៏អត់មានកន្លែងផឹកស្អីក៏អត់មានឆ្នាំយានក៏អត់មានទៅវាទៅដើមរឿងអីអោបក្មេងម្នាក់កើតមកពីនរកប្រែសុខសុខចង់ទៅដើមអញ្ចឹងមកឲ្យគួនអេចាប់ជាតិអញ្ចឹងហ៎អត់ទេហើយយើងមកនាំគ្នាកាត់ហែផងអង្គុយកាត់តផរឿងកាត់ឯនាំគ្នាកាត់ស្លឹកហើយនិមន្តលោកទៅទេសនានិយាយអញ្ចឹងខ្ញុំកណាមិនមែនគេមិននិមន្តទេនិមន្តទេសនាដែរបើមិនដឹងទេវាអីអានោះគេមូលហែថាវាលេងឡាយអញ្ចឹងមិនដឹងឡាយវាអីយកជាសួរមិនបាត់ឡាយទៅណាមិនដឹងឡាយវាអីមាននិយាយពីរឿងឋានសួគ៌អានោះចេះតែនិយាយទៅពាក់ព័ន្ធស្រុកយើងនេះចេះលើកមកទៅណាតើបើតឹងវាមានតកសត្វអូទេមិនអស់នោះនិយាយរឿងអភិធម៌មកផ្លូវចិត្តទៅនោះមែនអញមែនប្រានទេតែអានោះទៅមានអីចេះទេបានបើសុខដោះស្រាយអីចេះអ្នកត្រកនៅកើតនោះឯងទេតែរឿងលេចនោះទៅទៅធ្វើម៉េចបើមកទេរឿងពាក់ព័ន្ធនឹងសង្គមគាត់និយាយយ៉ាងទៅបើដោះស្រាយកើតលោកចាស់ណាដោះស្រាយកើត4ចំណុចដែលកណាលើកឡើងមិញមើលដោះស្រាយចេញមានអំណាចក្នុងការដោះស្រាយវាអត់មិនដឹងវិធីណាអាបច្ចៈតែលោកតាមតនឧបសគ្គរឿងស្រាស្រុកយើងបែងចែងទៅ4យ៉ាងទី1ពាក់ព័ន្ធនឹងសេដ្ឋកិច្ចឆ្នាំបាយវិធំណាផ្សារខ្លួនផ្សារជាប់ខ្លួនតិចម្ដងទាំងរដ្ឋទាំងឯកជនលោដល់ស្រាណាខ្ល้ายជាភាគរយធំបំផុតក្នុងអាជីវកម្ម
បើលោកវាបំបត្តិវាដូចដកសេដ្ឋកិច្ចដូចដកបាយចេញពីឆ្នាំងណាប្រោកទាំងយើងទាំងគេបាទព្រោះថាចង្រៃលើសវិនុងណាបើតាមបានអ្នកស្រុកលោកក៏លោកចោះយើងអាចថាយើងមានវិធានការលុបបំបត្តិឬកាត់បន្ថយទៅគាត់ខែសេដ្ឋកិច្ចខ្លះប៉ុន្តែគាត់នឹងកំបែឬអីផ្សេងហើយរោគស៊ីផ្សេងចូលមកជួសហ្នឹងណាប៉ុន្តែមិនយ៉ាងណាលោកធំនោះរោគស៊ីក្នុងស្រានោះទៀតអាណាដោះចេញស្រុកយើងនឹងខ្លាចហើយឲ្យទៅរឿងលោកធំហ្នឹងគាត់ទៅលើលោកធំហ្នឹងមកច្រើនហ្មងដោះស្រាយតែចេញទេទៅលោកធំរោគស៊ីក្នុងស្រាដែរដោះស្រាយមិនទី2ដល់ពេលទី3បើបានខាងអ្នកស្រុកយើងទៅចោះអ្នកស្រុកយើងវាមិនទាន់ពុលទៅអីណាអ្នកស្រុកយើងឥឡូវពូពូល្មមល្មមឯហ្នឹងអត់ត្រាមបានទេលំមូលពោះកើតទៅជាត្រឡប់ទៅហើយដល់ពេលគាត់កើតទៅជាត្រឡប់ទេសនាប្រយ័ត្នបន្តិចបើចេះនិយាយចេះប្រើភាសាលួងលោមអីទីកៃលោធម្មតាណាបើទៅលេងក្តៅផាំងផាំងស្រាប្រមឹកនាំឲ្យអត់ត្រាយយាយយកផងជាមួយគាត់ស្អប់យ៉ាងទៅទៀតហើយយើងចង់ដកគ្រឿងពុលពីគាត់ផងណាឥឡូវគាត់ឆ្លាញ់គ្រឿងពុលបាត់ហើយកើតទៅជាការឆ្លាញ់មួយដែលមិនបានព្រមទុកធ្វើម៉េចបើពេញទៅផ្ទះហ្នឹងគ្រូសាណាមិនផឹកឡើយបើមានប្អូនក៏បងផឹកដែរស្មានៅប៉ោសតឯណាគ្រប់គ្នាណែនេះផឹកតិចផឹកច្រើនគឺពេញទឹកពេញដីបំណងមិនថាហើយនៅមានអាទី4នោះមកទៀតក្រុមដែលមានចេតនាខ្លាញ់ស្រុកយើងកោកលុកស្រុកយើងលោកដៃមកស្រុកយើងនៅពីក្រោយត្រូវការអំពូលខ្មែរតាមរយៈស្រានឹងទៅទៀតងាយណាស់ញ៉ាក់4យ៉ាងងាយនេះទេអានោះជាមូលហេតុថាបើទេសនាទេពីរឿងហ្នឹងវាអត់មានកម្លាំងទេតែបើបបួលយាយទៅឋានសួគ៌ចេះទេទៅទេយកលុយណាវល់គាត់ទៅចេះទេទៅពីនេះពីនោះលើកជាដកនោះតាំងពីពលានឆ្នាំមុននោះយល់មិនយល់មិនដឹងតែលើកមកថ្ងៃមួយរឿងថ្ងៃមួយរឿងទៅធ្វើសលេងឲ្យព្រោះទៅយកចិត្តយកថ្លើមគាត់តិចទៅគាត់វេមកហើយបើធ្វើចង់អត់កើតបើធ្វើចង់កើតក៏ណាក៏លុយបន្តិចទៅនេះទេសនាយូរដែរហើយមកដល់ឥឡូវនោះទៅលុយចូលកើតហ្នឹងបានតែធ្វើចង់ឲ្យវាណោយស្រុកយើងនេះបើមិនជួយកែជួយបំភ្លឺគាត់ទេពលគាត់ថែមណែនឹងតន់និយាយរឿងជំនឿផងរឿងជំនឿរឿងស្អីស្អីណាអូយមកភ្លុះទៀតខ្ញុំចាស់ប្រឹងទេសនាទៅខ្ញុំកណានិយាយនឹងដេសាឃើញខ្ញុំចាស់ដែរកាន់ក្បាលមីក្រូនិយាយកម្មវិធីអប់រំធ្វើនឹងវាត្រូវហើយបានប្រយោជន៍ខ្លះដែរតែចេះតែស្នោះលោកខំទៅបានជាផលអីប្រហែលទេមួយនៅស្រុកយើងបានប្រហែលខ្ញុំចាស់ធ្លាប់កាន់មីក្រូអីអប់រំកម្មវិធីនេះមានអ្នកកែអានប្រហែលដែលសង្កេតអត់តែឃើញណាគេកែអីអត់កែប្រែណាដូចនេះទេស្រុកយើងនឹងតាំងផ្អឹសហ្មងកណាមិនដឹងជាអ្នកកែមកែទេដូចថាយើងនឹងនិយាយទេសនាពីស្អីគាត់ថាសង្កេតមើលទៅតិចតួចណាបានតិចបំផុតបាក់អញ្ចឹងណាហ្នឹងឡើយខ្ញុំកណានិយាយខាងដើមថាស្រុកយើងទោះបីតែយើងមើលឃើញថាជាបញ្ហាហើយដឹងពីវិធីដោះស្រាយហើយណានៅតែធ្វើកើតទៀតវាបាក់ចង់ដែរណាបើថាមិនដឹងវិធីទៅមិនថាទេបើមើលបញ្ហាមិនយល់ទៅមិនដឹងវាមិនថាទេអាមើលបញ្ហាយល់ហើយអាដឹងដំណោះស្រាយហើយមិនអាចធ្វើបានទៀតបាក់ចង់ហ៎ដាក់មែនទេបើតែទោះជាយ៉ាងណាវានៅតែមានបន្លោះចាញ់ហ្នឹងបើយើងខំណាគាត់ទៅវាតិចច្រើនញោមត្រូវការសួរនាំអីទេដែលអាត្មានិយាយនឹងនិយាយរឿងតិចតួចទេនិយាយបែបអារម្មណ៍ពេលយប់និយាយរឿងស្រាយស្ដាប់ឯង
ពួកញោមខ្លះគាត់ខ្ញុំឃើញគេផ្សាយថ្មីថ្មីទេគេផ្សាយគេព្យាករណាគេថាស្រុកយើងតើ10ឆ្នាំអីទៀតខាងមុខទេវិបត្តិសង្គមធំបំផុតហើយគេថាហ្នឹងមិនមែនលេងទេហើយមើលបងប្អូនទៅនៅពេលដែលយើងខូចកាពះពៀនតាំងពីអាយុ30ទៅណាក្បាលជង្គង់ឈឺអស់ហើយក្បាលពោះបន្តិចតិចចប់បន្តិចតិចរយងើបលែងរួចស្អីក៏លែងចាំស្អីក៏ផ្លេចអស់តើតើមានមនសិការស្អីតើមានសតិបញ្ញាស្អីតើអភិវឌ្ឍស្អីទៅហក់លោតជាមួយបច្ចេកវិទ្យាស្អីទៅហក់លោតជាមួយភូមិសាស្ត្រយោបាយជាមួយពិភពលោកដល់រញ៉េរញ៉ៃហ្នឹងអីកើតទៅបច្ចេកសេដ្ឋកិច្ចឯណាគេកើតមើលដល់អោបក៏ពវៀនមួយមួយនេះហើយលេខភាគរយច្រើនសអាយុជនទៀតហើយហាមអត់បានទេដឹងរដ្ឋាភិបាលយ៉ាងដឹងធ្វើអីឡើងកាន់ហើយនឹងមិនអត់យល់ផងដឹងគាត់មានកម្រងអត់ឬស្រាហ្នឹងគួរតែឆ្ងល់ព្រោះមិនដឹងសួរមិនមានទឹកអីសួរគាត់ដូចបើឲ្យគេសួរសួរមែនឆាតសួរយករំត្រីដែរមានកម្រងលុបបាត់ស្រាដែរគាត់ថាបានលុបបាត់ទៅថយខ្លះចុះហើយណាគាត់ធ្វើត្រាមកឲ្យមើលដែរតម្លាក់ស្លាក់តម្លាក់អីខ្លះចឹងអត់ផងលេខស្រាច្រើនទៅច្រើនទៅលេខភាគរយកើនរហូតចឹងវាកើនហើយសម័យមើលស្រុកយើង10ឆ្នាំទៀតសល់មនុស្សអត់សល់មនុស្សដែលវាគ្រាន់បើដល់ទៅ20ឆ្នាំទៀតសល់រឿងស្រាហ្នឹងបើតាមពេទ្យវិភាគណាវិបត្តិដល់កូនទៀតអាយើងផឹកហ្នឹងដល់ពេលយើងទៅមានកូនប្រពន្ធក៏ផឹកប្តីផងកូនហ្នឹងកើតមកខួរឡប់ឡប់ខួរលេខឡក់លេខឡក់លេខឡក់វាមិនមែនផ្លាយជាមនុស្សអក្រក់អីទេមិនតែនេះថាវាអត់សូវគ្រប់រៀនអីអត់ចាស់ភ្លេចភ្លេចហើយក្មេងយើងយ៉ាងយ៉ាងខ្លាយយុវជនមួយទៅតន់ជាមួយបរទេសគេកើតដែរដែលថាហ្នឹងមិនមែនឲ្យយើងទៅបញ្ចេញមួយគេយកលេខមួយលេខពីរធ្វើបាបគេណាប៉ុន្តែទៅបញ្ចេញមួយគេធ្វើមិនបើគេធ្វើបាបណាពួកខ្មែរយើងមិនជាពូជឈ្នះគេទេពូជសុំសក់គឺហក់លោតមួយគេមិនបើគេធ្វើបាបបើយើងខូចគក់ណាអញ្ចឹងវាត្រូវជាពូជសាមួយអរត់អរេកំសត់វេទនីគេធ្វើបាបមុខក្រោយគុំថាតែយើងបុគ្គលឯកជនកំសត់ណាសូម្បីតែរត់យើងក៏រត់កំសត់ដែរចិនផងយួនផងចាក់មុខចាក់ក្រោយឯងចង់ងាកទៅកិនឯងចង់ងាកទៅចិនយួនយួនប្រទៀងឯងទៅយួនពេកចិនប្រទៀងឯងទៅជាមួយលោកសេរីអាគុំនេះរួមក្បាលនេះប្រទៀងត្រកយើងដូចកណាត់មកដុំអានោះហែកតារាមនេះទេដល់ពេលយើងតំណោះស្រ័យដល់ត្រឹមត្រូវដើម្បីរស់សិនអញទៅនេះខ្លះទៅនោះខ្លះមិនមែនចង់ទេទៅនេះបន្តិចទៅនោះបន្តិចមិនមែនចង់ទេណាមើលណាទៅនងឲ្យរួមបានទៅនោះសិនណាមើលទៅខាងនេះរៀងទៅនងដែរអានេះសិនទៅមិននេះខ្លះនោះខ្លះទៅឲ្យទៅរស់ឲ្យទៅមានពេលបកកើតកូនបកកើតចៅមានសាលារៀនមានទីពេទ្យមានពេលសិក្សាបកកើតយុវជនថ្មីបន្តចំនួនថ្មីឲ្យទៅបានប៉ុណ្ណឹងទៅអូខេហ្នឹងទៅចង់លំងលំមកផាំងផាំងមួយគេមិនបានព្រោះយើងចង់គុំថាយើងគុំសតតួរដ្ឋាភិបាលយើងទៅមូលគុំសតដែរគេទីលក្ខតិលោតទេបើយុវជនខ្មែរណាចេះមើលអញ្ចឹងយើងមើលតាមរយៈរឿងជីកប្រេងជីកហ្នឹងទៅមានគាត់ញ៉ែញ៉ៃខ្លាំងម៉េចអញជីកត្រកអញទៅឯនេះផងឯនោះផងឲ្យដឹងថាស្ថានភាពរបស់យើងគំថាយើងមិនសតសម្បីតែប្រទេសយើងទៅមូលក៏មិនសតដែរយើងនឹងរងកម្មអស់គ្នាដោយសារប្រវត្តិសាស្ត្រវាពិបាកណាអាក្តីຕົកវាធំទៅធំទៅរបៀបថាក្អែលនឹងវាខាន់មួយទឹកយូរហើយមកដល់ពេលឥឡូវនេះវាកម្មធំវាពិបាកកែហើយវារងទុកទៅអស់គ្នាទេតែកម្មក្អែលនឹងទុំតាណាអវយវៈទាំងអស់ពីក្បាលដល់ចុងជើងវារងទុកទៅទាំងអស់នោះក្អែលនឹងវាមិនមែនធ្វើបាបតែកន្លែងវាទុំណាវាធ្វើបាបកាយទាំងមូលប្រទេសយើងដល់ពេលវិបត្តិប្រវត្តិសាស្ត្របន្តិចម្ដងបន្តិចម្ដងមកដល់ពេលឥឡូវខ្ញុំថាយើងពិបាកបែរស្ដាច់ក៏ពិបាកដែរព្រះអង្គអាចនឹងមិនពិបាកដោយបាយដោយទឹកប៉ុន្តែពិបាកចិត្តស្ទើរនោះយុរ៉ុបមន្ត្រីមិនពិបាកដោយបាយដោយទឹកលុយគាត់មានអីចឹងចុះមន្ត្រីពុះពុះ
តែបើមានមនសិការក៏វាក់ចិត្តទៅដែរឬប្រទេសនោះស្រុកអញសងគ្រាន់តែចង់អភិវឌ្ឍចង់កែប្រែចង់ធ្វើឲ្យពលរដ្ឋរងរឿងសោះក៏ធ្វើបានដែរវាភ្ជុំឯងរហូតបាក់ទេយើងបានថានិយាយទៅនិយាយមកគ្រាន់តែនាំរឿងឲ្យវាក់ចិត្តទេបានប្រាប់ដោះស្រាយតែមិនអូខ្ញុំមុំតាន់ដេកទេខ្ញុំមុំយោមសុភ័ក្រឡាយយប់ជ្រៅពេកអឺខ្ញុំត្រូវការសួរនាំអីដែរមើលឆ្លើយសំណួរមួយពីរយើងឡាយស្ងាត់ចាំមើលមានពេលមករយៈក្រោយស្មាននឹងឡាយញឹកបន្តិចឡាយពេលល្ងាចឥឡូវទៅសិនណាលោកម្ចាស់ពេលយើងកំពុងរៀនប្រវត្តិសាស្ត្រហើយក៏កើតចិត្តចាប់ខ្លាំងតើគួររៀបចំគិតបែបណាទើបឲ្យយើងបន្តរៀនទៀតអ្នករៀនប្រវត្តិសាស្ត្រត្រូវកំណត់ផលប្រយោជន៍ពីការរៀននោះសិនកំណត់ផលប្រយោជន៍ពីការរៀនសិនចាំរៀនវាប្រសិនបើយើងមិនកំណត់ផលប្រយោជន៍ណាកំណត់ពីប្រយោជន៍នៃការរៀនទេអានឹងទៅរៀនមុខជាជាប់ហើយជាប់ស្អិតនឹងរឿងឈឺចាប់ហើយបើឈឺចាប់ហើយយកការឈឺចាប់នឹងមកខ្លាយទៅជាធម្មពលអីតស៊ូអានឹងអីទៅអាឈឺចាប់ខូចចិត្តហើយកំសាក់ឈឺចាប់ខូចចិត្តពេកកំសាក់លែងធ្វើអីកើតផងនឹងបញ្ហាដូច្នេះយើងកំណត់អំពីផលប្រយោជន៍នៃការរៀនវត្តសាស្ត្រទី1យើងរៀនឲ្យដឹងថាយើងនឹងជាណាគេពីដើមទីមកណាការរៀនសាវតាមិនធ្ងន់រឿងស្រឡាញ់ស្អប់អីប្រមាណទេប៉ុន្តែសង្កត់ធ្ងន់ពីតំណាក់តំណងថាយើងនឹងមានតំណាក់ដើមតងយ៉ាងម៉េចតាំងពីបុរាណរហូតដល់ឥឡូវណាទោះបីថាឡើងជ្រោះក៏ដោយចុកជ្រោះក៏ដោយរងរឿងក៏ដោយវិនិច្ឆ័យក៏ដោយកុំធ្ងន់វាពេកពួកយើងបដោតទៅលើផលប្រយោជន៍គឺការធ្វើយ៉ាងណាឲ្យដឹងថាយើងមានតំណាក់តំណងពីណាទី1រៀនដើម្បីឲ្យដឹងអំពីតំណាក់តំណងថាខ្លួនឯងជាណាគេដល់ពេលទី2យើងរៀនឲ្យដឹងថាយើងធ្លាប់ខ្លាំងរឿងអីហើយយើងធ្លាប់ខ្សោយរឿងអីយើងធ្លាប់ខ្លាំងដោយសារអីយើងរៀនឲ្យយល់ណារៀនឲ្យគិតជាទស្សនវិជ្ជាថាដែលយើងធ្លាប់ខ្លាំងដោយសារអីឧទាហរណ៍សម័យអង្គរសម័យមុនអង្គរសម័យអង្គរសម័យក្រោយអង្គរបន្តិចយើងអានពីប្រវត្តិស្ដេចទៅខ្លាំងដោយសារអីវាមិនមែនលបអូស្ដេចអញពីមុនខ្លាំងដោយសារអតិទេពច្រើនដឹងទៅពីសព្វបូជាលឹងទេវិរិយមិនលបចឹងទេខ្លាំងពីដើមដោយសារស័កដោយសារយន់ដោយសារគុំដោយសារខ្លុំដោយសារអីសីដោយសារសេចក្ដីមិនគ្រប់ទឹកចឹងទេយើងគិតបែបទស្សនវិជ្ជាថាបើស្ដេចឬក៏មន្ត្រីពលរដ្ឋអញពីមុនចរិតដោយតែអញឥឡូវដឹងតែពីក្រាបលូនចឹងប្រហែលជាលើកថ្មមរួចទេពួកក្រាបលូនគេណាទៅលើកដុំថ្មចង់រួចដុំថ្មរាប់តោនហ្នឹងពួកក្រាបលូនគេណាដែលមានការតស៊ូចឹងយើងគិតលេងៗមើលដែលឃើញពួកក្រាបលូនគេទៅការតស៊ូធំចឹងកើតទេអត់ទេអត់មានពួកក្រាបលូនគេណាទៅមានកម្លាំងតស៊ូលើកដុំថ្មចឹងទេអ្នកដែលមានការតស៊ូខ្ពស់វាតើមានចំហូរខ្លួនឯងខ្លាំងមិនចឹងគេថាមនុស្សដុសពីក្នុងហ្នឹងមិនចឹងហ៎បើដូនតាយើងមិនមានខ្លួនឯងជាចំហូរស្មានទៅលើកដុំថ្មរួចទេឯងសប្ដាហ៍ថ្ងៃនឹងបកត្រាយលបខ្មែរខ្លាំងពីដើមដោយសារខ្មែរព្រះច្រើនខ្មែរមានសាសនាខ្លាំងខ្មែរនឹងអាគមខ្លាំងអូមអានខ្លាំងខ្មែរនឹងលបខ្លាំងខ្មែរនឹងគួយតបនស្រន់លឹងទេវរិយនោះទៅលើកដុំថ្មរួចទេអត់ទេអូសាសដែលមានអារម្មណ៍បង្អែកទៅលើតាគេនឹងទៅលើកដុំថ្មចង់កើតទេអានឹងអត់ទាន់និយាយពីភាពវិចិត្រនៃការចម្លាក់នឹងការធ្វើផងបើមិនចេះរូបមន្តទៅបតបថ្មកើតអត់ទៅឆ្លាក់ថ្មកើតអត់មិនដូចជីងកង់និយាយណាម៉ែយើងវាដើមហ្នឹងចេះមុនផ្សំដុំថ្មហ្នឹងថ្មជ្រាជ្រាដាក់ទឹកខ្មុំលាយជាមួយដីស្អីណៃដីណាឲ្យសោតបល័យស្អី
វាឡប់ចឹងវាឡប់តែខ្លួនវាលងងតែខ្លួនវាយកតែនិយាយប្រាប់អ្នកត្រកទៀតអាអ្នកត្រកវាលងងដែរនោះដូនតាយើងនឹងធ្វើដោយរូបមន្តគណិតវិជាអង្គរណាយើងទៅមើលមើលបើយើងមិនចេះងាមមិនចេះកលៈវាទេយើងបន្តជាប់ហើយហើយថ្មតាំងពីដូនតាតាំងពីប្រហែលរៀនឆ្នាំមុនថ្មឯណាដែលវាមានប្រវត្តិជ្រាយពីដើមថ្មជ្រាយភ្លឺឈួតគ្រប់ទឹកចឹងបើថ្មវាជ្រាយគេមានហៅថ្មទេថ្មឯណាបើដែរមានប្រវត្តិជ្រាយថ្មវារឹងតាំងពីដូនតាវាហ្មងតែថ្មណាទៅដាក់ទៅខ្មុំទៅខ្មុំទៅដាក់ថ្មជាប់ឯឈួតចឹងការចេញពីការយល់ពីតម្ងន់យល់ពីគីឡូវាយល់ពីកលៈយល់ពីម៉ាស់ពីមាត្រវាដាក់មិនឲ្យជាប់អាណាលើអាណាក្រោមអាណាខំអាណាណាបត្យអាណាកលៈមិនបើមិនជ្រួលបើមិនជឿឬទៅច្រានថ្មឲ្យដួលទៅមើលទៅងាំសត្វតែងាំវាទេគេយល់អានឹងដូនតាយើងសបោការសិក្សាពីមុនណាពីសបោការរៀនសបោលើការពិនិត្យជាក់ស្ដែងទេបកែសលឹងបកែពិនិត្យបកែបើទេមិនងប់ងប់ងល់ងល់សុខទ្រុបបើមើលបើមេគ្រប់ទឹកដែរឥឡូវទេហើយចិត្តយោនឹងមកដាក់ដូនតាហើយដឹងពីសាធុនិយាយត្រូវនិយាយត្រង់ប្រាប់ម៉ានេះដឹងថាធុសាធុបារមីខាងនេះបារមីខាងនោះបារមីយួនបកើតឲ្យតាបារមីភិកជ្រើនឹងក្រោយសម័យបារាំងមកយួនបកើតឲ្យក្រមអិសរៈរំដោះជាតិក៏យួនកើតឲ្យអង្គការសបរោះសង្គ្រោះក៏យួនបកើតឲ្យពាក្យចចាមអារាមកុមារទេពអ្នកមានបុណ្យកងោកមាសស្អីស្អីកូនប្របាទនេះកូនប្របាទនោះក៏យួនបកើតឲ្យកាត់ឲ្យទាំងអស់សម័យមុនខ្មែរក្រហមហ្នឹងគឺបីតលុយចាយគឺយួនបកើតឲ្យឃើញរូបគាត់ម្នាក់នោះក្នុងលុយម៉ៃខ្មែរក្រហមហ្នឹងអានោះមកបយួនឯងយកមកដាក់លុយទៀតបកើតឲ្យទាំងអស់ប្រព័ន្ធគ្រប់គ្រងគេបកើតឲ្យអានោះបញ្ជប់ឲ្យអារឿងបារមីហ្នឹងវាដឹងថាយើងងើបពួកពីនំរួចទេហើយវាដឹងទៀតថាបើទោះបីមានអាណាមកប្រាប់ក៏វាមិនឈ្នះដែរអពុនៅអាកងក៏អាណានិយាយការប៉ិនអត់មានណាធ្វើបាបវាទេគឺអ្នកស្រុកនោះធ្វើបាបឯងហ្នឹងហើយយើងទៅនិយាយការប៉ិនមកអញខំហើយងាប់អ្នកស្រុកនៅមិនមានពេលខ្លះធាក់មកជើងនិយាយឯងសោះមកទៅងាប់យ៉ាងមែនតាមផ្ទះគោផ្ទះដុំថ្មឡើងកាច់លឹកឈើទឹកផឹកទឹកបឹងសំតាយំមកមិនខ្វាត់ទេពួកឆាប់ទៅអស់ចុះមិននៅសល់វេទនាណាទៅអស់ភាសាទៅដូចយើងជំរះស្រែអញ្ចឹងបន្ទាប់ដុតព្រៃអស់ភាសាទៅបានទៅលោកលោកថ្មីនោះវាមានកណើតបើនៅសុបទ្រុបក្រោកក្បាលក្មេងវាក់ដែរអញ្ចឹងរុញហ្មងទៅចោថ្ងៃណាកុសាធុបើងបារមីថ្ងៃណាកុសាធុនិយាយមកនេះតាតាជ័យកណាដែរចេះតមតំណអីជាមួយទៅបីតអ្នកភូមិតែមិនស្រួលតែតមត្រង់តែយកចិត្តអីទេទៅវាក់ពេកមានរុញអញ្ចឹងហ្មងរុញឆាប់ដាច់អូចបកើតក្មេងថ្មីវាល្អជាងនៅវិទ្យាអាប្រវត្តិសាស្ត្រណាយើងរៀនកំណត់អីយើងរៀនពីកំណត់ថាយើងខ្លាំងនេះសាអីយើងអត់នេះសាអីសម័យមុនអង្គរសម័យបង្កើតរាជាណាចក្ររាជារាជអង្គរសម័យបង្កើតសម័យរុងរឿងអង្គរហើយផុតពីនោះមកបន្តិចយើងចាប់ដើមធ្លាក់សម័យរុងវែងនឹងចាក់ទៅមុខដេញធ្លាក់មកហើយយើងសិក្សាមើលទៀតតើធ្លាក់អីសាអីដោយសារការបែកបាក់ដោយសារការមិនយល់ចិត្តដោយសារខ្វះទស្សនវិជ្ជាដោយសារខ្វះការអប់រំបង្រឹងផ្ទៃក្នុងអូតតប្រៃអូតតពឹកសាអូតតទឹកដីអូតតកងតបអូតតបរឿងកសាងថ្មទៅវាប្រហែលរឿងផ្ទៃក្នុងនេះគ្រួសារនឹងកំពួនដៃកំពួនជើងធំធំបាយស៊ីមអស់ស្បៀងសល់គោកបីស្រែរបិចតាប៉ុន្តែប្រហែលតែមួយទេប្រហែលរឿងការខ្វះសាផ្លូវគំនិតនេះដល់ពេលមានអីខោយម្ល៉េះ
ដួលពោកគេផ្លុំទៅជារហូតផ្លុំត្រីជាមួយនឹងបារោហិតផ្លុំបារោហិតជាមួយនឹងមហាក្សត្រយើងបានវត្តសាសបើយើងទៅរៀនយើងទៅអានឃើញតែឆ្លុះនេះរហូតវត្តសាសបន្តិចតដើមរាជបន្តិចទៅចូលជើងមួយអណាមបន្តិចទៅចូលជើងមួយសយាមលើកកងពលមកផ្ដួលរាជខ្មែរឡើងក្រុងរាជបន្តិចអានោះមកផ្ដួលវិញហើយនេះបានទៅមើលទៅមកចុះវាសារវាផ្សះវាបែកបាក់ខាងក្នុងនេះយ៉ាងមកដល់ពេលឥឡូវបើយើងនិយាយពីរឿងរឹងជាតិយើងនិយាយពីរឿងការយល់ដឹងហ្នឹងណាមិនមែនពឹងរឹងសបអីមិនមែនពឹងរឹងរិទ្ធពឹងរឹងសាក់ពឹងរឹងយន់ពឹងរឹងកភូនដៃទេយើងនិយាយពីរឿងពឹងរឹងការយល់ដឹងពឹងរឹងការយល់គ្នាទេរវាងពលរដ្ឋជាមួយរដ្ឋបើមានចង់ទេណាអង្គុយទៅចាំអ្នកមានបនរហូតចាំមកស្រាប់ស្រាប់អញ្ចឹងរវាងអញ្ចឹងមិនតន់អស់ទេអាហ្នឹងយើងរៀនវត្តសាស្ត្រយើងរៀនដឹងថាយើងខ្លាំងខ្សោយអីមួយទៀតយើងរៀនវត្តសាស្ត្រដើម្បីដឹងថាមកដល់ពេលលើណាខ្លះដែលជាអ្នកមានគុណដែលជាដូនតាអញពិតប្រាកដដែលធ្លាប់ជាអ្នកមានគុណណាច់លើជាតិឯណាខ្លះមកដល់ពេលលើជាជនកបតដែលនៅប្រឡំហ្នឹងរៀនឲ្យដឹងការរៀនឲ្យដឹងមិត្តត្រូវណាចង់ចង់ត្រូវតែដឹងវាបើយើងដឹងវាសោះវានៅក្បែរឃ្លៀកយើងរាល់ថ្ងៃទេមិនមកគៀកកយើងទៅងាត់ទៀតឧទោកណានយាយណាឧទោថាយើងជាយុវជនតឡាញ់ជាតិស្នេហាជាតិនិយាយបញ្យលអ្នកត្រកចង់ចង់ប៉ុន្តែមួយដែលជាសត្រូវហ្នឹងឯងមើលមយលវានៅក្បែរឯងឯណាទៅនេះវាពួលឯងទៅនិយាយមើលសុំហៅទៅសំភារទៅនេះបន្តិចមកទៅនិយាយទៅនោះបន្តិចទៅនិយាយអាតណាកន្លែងងាប់កន្លែងណាដែលនិយាយឲ្យធ្លាក់ជ្រោះនោះវាពួលឯងទៅទៅនោះវាសួរតានោះវាជីកវានោះមើលកែម្លៃទៅណាគេធ្វើស៊ីកែម្លៃកណាមដឹងដែរបើដេកជាសពជាអកឹកៗអ្នកធ្វើស៊ីកែម្លៃអ្នកនៅវិកកែម្លៃនោះតែហៅកែម្លៃចេះចុះតែនិយាយពីនេះតែនិយាយពីនោះទោះវាដឹងថាងាប់ក៏ដោយដឹងថានោះមិនចាំបាច់ទេទុកសិនទៅឬខ្លះម្លងសិនមកអត់ទេបើកែម្លៃគាត់នៅជាជនអប់រំតរលើគាត់ជួយយុវជនផ្នែកកម្រិតរឿងផ្សេងបានច្រើនណាស់ហើយបើពលរដ្ឋយើងចេះដឹងទាំងអស់គ្នាហើយយើងចង់កែប្រែរឿងអីថាការមួយរដ្ឋរឿងអីក៏បានដែរបានមានចង់ណាថ្ងៃហៅកែម្លៃមើលទៅនិយាយនេះតិចមើលមើលទៅនិយាយនោះតិចទៅទៅនិយាយឡៃជ្រោះតិចមើលទៅនិយាយមីនតិចមើលដឹងថានិយាយបឺងក៏ដែរនៅតែនិយាយដល់ពេលចង់ណាធ្វើបាបកែម្លៃអានៅបែកក្លៀកកែម្លៃធ្វើបាបកែម្លៃចង់ថាដល់ពេលយើងរៀនយើងមិនយល់យើងរៀនវត្តសាស្ត្រមិនដឹងថាគេធ្វើបាបខ្មែរយើងតាមជាអីតាមជាអមរោគុំនោះតាមជាអរុញយើងទៅងប់មើលតែឯងគេថាដុតឲ្យរូចដុតអីដុតឲ្យខ្លោចរូចឲ្យឆៅមើលតែឯងប្រងក្តៅទេរុញឲ្យក្តៅបែបងប់ផងក្តៅយល់កាយដឹងទៅវាប្រឆាំងនឹងអីទៅមើលតែឯងបែបឆៅទេឲ្យឆៅហ្មងទៅឲ្យអត់ណាស់សកាហ្មងទៅអត់ដេកទៅពីស៊ីដឹងទៅវាគ្រប់ត្រដឹងទៅវាលើកជើងត្រពងហ្មងទៅល្អល្អល្អអាខុសខុសល្អអីក៏ល្អណាមិនបាច់រកខុសត្រូវគឺអានោះបើឆៅចឹងហ្មងតែមើលទៅវាចេះក្តៅរឿងត្រឹមត្រូវដែរអារុញវាឲ្យតែក្តៅរាល់ថ្ងៃទៅមិនបាច់ដឹងខុសត្រូវទេយុវជនថ្ងៃហ្នឹងឲ្យតែចេះក្តៅមួយរត់ណាមានគេមករុញចេះវាទៅមើលតែនេះមិនល្អទេតែនោះមិនល្អទេថ្ងៃឃើញចានោះរកខុសរត់ទៅលីឃើញនិយាយលេងបានដឹងទៅខឹងខឹងណាអញសង្កថាបើមិនបានផ្ដួលរដ្ឋាភិបាលនឹងបានទេអញឈឺស៊ីបាយអញ្ចឹងណាគេរើអញ្ចឹងអាណាប្រងឡប់នឹងរុញវាក្តៅទៅអញ្ចឹងមិនបាច់ថាការមួយរត់កើទេមិនបាច់ទៅជាមន្ត្រីបោះរត់កើទេមើលថាណាប្រងស៊ីជោទេឯងទៅជាមន្ត្រីក៏មន្ត្រីបហិនទៅលុយរត់ដែរដាក់ស្រាដាក់ស្រីអីវាទៅក៏ចូលវិញទៅអានោះមន្ត្រីមែនកាន់ការហើយដឹងទៅយកប្រាក់ខែនឹងលើកពងមេរហូតអែលរហូតខំត្រូវដឹងឲ្យដឹងទៅវិញអែលគេត្រូវការអញ្ចឹង
គេមិនចូលចិត្តអ្នកដឹងសោះដឹងខ្មៅជាខ្លាំងខ្លែងទេចេះក្តៅចេះត្រជាក់ចេះយល់ការគេស្អីយុវជនយើងសពថ្ងៃរៀនសូត្រតែមិនប្រយ័ត្នទៅអញ្ចឹងនិយាយលេងអញ្ចឹងសម្បីគូណាក៏មើលដែរអាយកជាអញ្ចឹងជាសួរវាបេខ្លះរឿងមិនចាំបាច់អត់អញ្ចឹងវាមិនត្រូវទៅណៅមករុញអាយឲ្យមានរឿងទៀតមិនទេតាគៀងបានទេមើលដែរអានដងហើយដែលនិយាយថាពេលណាយើងសិក្សាវត្តសាស្ត្រទៅឃើញពីភាពផ្លត់របស់ដូនតាអញ្ចឹងទៅយើងយកមករៀនមើលអូដូនតាអញ្ចាញ់កលគេទេថាអញ្ចឹងដូចស្មៃថាទេណរដ្ឋមួយសង្គមរៀននិយមយ៉ាងណាប្រងថ្នាក់លើនឹងទៅនោះទៅហើយប្រងថ្នាក់ក្រោមគេបិឆេះមកនេះមកទីផុតកើតរបបពីរច្បាំងនេះយ៉ាងមកហើយក៏មានជារឿងចៃដន្យដែរមកវានៅក្នុងវិរុកហើយវានៅលៀបលៀបលៀបមួយឯងប្លំមួយឯងនៅជាអ្នកកសែតនៅជាអ្នកឃោសនានៅជាមន្ត្រីនៅជាអ្នកធរអ្នកអាចឹងក៏មានដែរដូចលោកយាយលោកយាយអញ្ចឹងឧទោសបើរុញគាត់ទៅងប់ហ៎បើថាខ្មែរយើងចេះការពុទ្ធសាសនាអាអញទេតើណានិយាយទៅធរណាឲ្យវារៀនហើយវាទៅឋានគួរហ្មងមិនងាកមើលស្រុកវាទេយ៉ាងអញកើតគ្រូធរមួយអញបបួលវាទៅតារឿងណាដែលទៅហោះសបាត់មកឲ្យខ្លាយជាយុវជនឲ្យខ្លាយជាពលរដ្ឋមានមកភាកធំដែលទៅបាត់ទៅបើតាណាចេះមកជឿរឿងបុរាណរឿងដូនតាអីមានកំណត់ចង់ដឹងចង់លើពីបុរាណពីអីណាអាដាក់ចម្រឿដាក់អីផ្លែកផ្លែកឲ្យវាសម័យសម័យទៅវាឡប់ហ្នឹងទៅឲ្យខូចខួរទៅអញ្ចឹងទៅមើលតាណាមិនសូវជាមានដំណាក់កាលនេះទៅនោះទៅទេឲ្យវាសុបាយតែម្យ៉ាងទៅរួមជ្រៀងរួមជ្រៀងជ័យយោមានបងបងហេរ៉ូវាម្ដាយរឿងអីមើលខ្ញុំចេះដឹងរឿងគេខ្ញុំឈឺឆ្អាររឿងជាតិខ្ញុំតែចេះរឿងណាអីយ៉ាងទៅវាបរិញ្ញាមកក្រុមវាទៀតទៅបោកទៅបោកមកអស់ពលរដ្ឋយើងលិញរឿងវាស្មុគស្មាញការដែលរៀនវត្តសាស្ត្រគេរៀនអបីដឹងយ៉ាងនេះបើយើងមិនកំណត់ផលប្រយោជន៍ពីការរៀនភ្លេចគោដៅអីអញរៀនអបីចេះតាមិនរៀនតាមអារម្មណ៍ប្រមើមីណាតាមអារម្មណ៍ប្រមើមីតែឃើញដូនតាគេអាកក៏ទៅឈឺចាប់ដូនតាអញគេធ្វើបាបគាត់ទៅឈឺចាប់ហើយបាក់កម្លាំងបាក់អីទៅដេកអោបកទេលចឹងមកមិនកើតអីយ៉ាងគេរៀនគេមិនរៀនដើម្បីឲ្យទៅឈឺចាប់ឬឲ្យទៅប៉ោងសុបាយទេគឺតោះយើងកំណត់ទិសដៅការរៀនសោះអញរៀនដើម្បីនោះដើម្បីដឹងសាវតាអញជាណាគេទ្របផែនដីដីទឹកដីគោកអញនៅត្រាំណាមករកលើបាត់អស់អីខ្លះអញ្ចឹងអញមានតែដាក់ត្រូវយ៉ាងម៉េចស្អីទៅជាបអញស្អីជាបគេនឹងទី1ទី2រៀនដឹងថាអឺពីមុនយើងខ្លាំងដោយសារយើងប្រកែកអីបន្ទាប់មកឥឡូវយើងខ្វល់ដោយសារយើងខ្វះអីដល់ពេលទី3មកដល់ពេលឥឡូវណាគេជាអ្នកមានគុណយើងណាគេនៅជាមួយយើងខ្លាញ់យើងយើងគួរចេញប្រឡោះណាមួយទៀតទៀតវត្តសាស្ត្រដើម្បីឆ្លោះបច្ចៈថាតទៅមុខត្រូវផ្លាស់ខ្លួនយ៉ាងម៉េចដើម្បីឲ្យវាត្រូវខាងមុខណាគេរៀនយ៉ាងតើមិនរៀនតែដេកអោបឈឺណាគឺរៀនវត្តសាស្ត្រតែដេកអោបឈឺស្មើមើលលខោនបាទលខោនចំវគ្គណាសបាយឯងសោយទៅចំវគ្គណាតួឯងហ្នឹងយកស៊ីទៅគួរយំទៅរៀនវត្តសាស្ត្រឲ្យទៅយំវិញប៉ុណ្ណឹងទៅចោះមកវាយប់ជ្រៅពេកខ្លាយខុសពេលចាំមើលពេលក្រោយទៀតបាទបងញោមរូបនេះចាំមើលពេលក្រោយទៀតណា